បាទសូមអញ្ញាតគ្រប់ជម្រាបសួរប្រិមិត្តកំពុងតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Post New Media បាទគឺគណៈពេលក្រុមការងារយើងខ្ញុំស្ថិតនៅតាមបណ្ដោយផ្លូវបាទ Hà Nội ដែលស្ថិតនៅក្នុងសង្កាត់ក្មួយខណ្ឌសែនសុខរាជធានីភ្នំពេញបាទមុននេះបន្តិចគឺបាទគឺកកណៈគណៈចរាចរណ៍បាទគឺបង្កឡើងរវាងរថយន្តដឹកដីមកហិយន្តាយបាទស្លាកលេខនេះគឺប្រសិទ្ធអនុ 3A2535 បាទដែលបានប៉ះបុកជាមួយរឿងកុងតឺន័របាទរងការខូចខាននេះយ៉ាងដំណំផងដែរបាទនេះគឺជាទិដ្ឋភាពនៃក្រុមការងារយើងខ្ញុំបាទកំពុងតែបន្តផ្ទាល់បាទក្នុងតរវេនទីតាំងបាទនៃកន្លែងការថែតនឹងតែម្ដងបាទប្រិមិត្តបាទគឺស្ថិតនៅតាម100ផ្លូវហាណូយបាទក្នុងសង្កាត់ក្មួយមកខណ្ឌសែនសុខរាជធានីភ្នំពេញហើយតាមប្រភពព័ត៌មានថាបុកជាមួយរយន្តកុងតឺន័រមកគ្រឿងទៀតបាទប៉ុន្តែឥឡូវហ្នឹងគឺឥឡូវក៏បានយកចេញពីកន្លែងទីតាំងកើតហេតុហ្នឹងហើយបាទឡើងឡើងឡើងបាទប្រិមិត្តហើយនោះរថយន្តមួយខាងទៀតនោះគឺនោះបាទរថយន្តដោយប្រភេទរថយន្តនេះទៅបាទធំៗបាទប្រិមិត្តរថយន្តនេះទៅធំៗបាទអូបាទគឺនៅផ្នែកចម្រៀងផ្លូវខាងនោះហើយនោះបាទឥឡូវនេះគឺមានសមត្ថកិច្ចជំនាញចរាចរណ៍តាមកន្លែងកាត់ហេតុហ្នឹងហើយបាទឥឡូវនេះគឺបងបងអត់ទៅឡានទៀតនោះបងហ្នឹងអាកនោះហ៎បាទអានោះឆ្លងនេះមកទេបាទប្រហែលរថយន្តនោះម្ខាងទៀតបាទគឺបាទប្រភេទ G10 បាទពណ៌សបាទពណ៌សអូបាទនៅចំភៀងផ្លូវខាងនោះឯណោះបាទបាទគុនច្រាមតែប្រិមត្តចំពោះការតាមដានទស្សនានិងគាំទ្ររកការផ្សាយផ្ទាល់របស់ Facebook News បាទគណៈពេលជាមួយវិស្នាសូមគុនច្រាមតែនឹងសូមបញ្ចប់បាទការ live ត្រឹមតែប៉ុណ្ណេះបាទគុនច្រាមគ្រប់បាទ